អេយ៉ូសួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទវិសាលអ្នកទាំងអស់គ្នាតែហាត់ខ្ញុំតារ៉ូសអូខេជួបជាមួយនឹងខ្ញុំសាច់ថ្មីផងដែរហើយថ្ងៃនេះវីដេអូថ្ងៃនេះផងដែរពិតជាថ្មីម្ដងទៀតហើយគឺខ្ញុំបានបង្ហាញទីអ្នកទាំងអស់គ្នាឲ្យបានទស្សនាដូចជាទទួលបានចំណេះចំណេះដែរខ្លះៗហើយបញ្ជាក់មួយទៀតវីដេអូមួយនេះមិនមែនជាការអួតអាងអ្វីមួយទេគាត់ថាការចង់បង្ហាញក៏ដូចជាផ្ដល់បទពិសោធន៍ខ្លះៗនៃអាជីពរបស់ខ្ញុំនៃការថតតែប៉ុណ្្នឹងឯងអញ្ចឹងសូមអ្នកទាំងអស់គ្នានឹងយល់ហើយតោះតានេះខ្ញុំនឹងបង្ហាញពីសកម្មភាពនៅថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3ថ្ងៃបន្តបន្តរបស់ខ្ញុំរៀបចំអូហ្វីសមកតាមថ្ងៃដែលខ្ញុំនៅទំនេរនៅផ្ទះអត់ចេញថតអញ្ចឹងទៅបានខ្ញុំរៀបចំជាធ្វើកន្លែងធ្វើការបាក់សាឡុងដែរកន្លែងទូភ្ញៀវក៏ដូចជាកន្លែងកាត់តរបស់ខ្ញុំអញ្ចឹងណាអញ្ចឹងទេសូមតាអ្នកនរគ្នាបានទស្សនាវីដេអូមួយនេះហើយសិនចូលចិត្តជួយ comment ខាងក្រោមមកហើយអ្នកដែលអត់ទាន់ subscribe ជួយ subscribe ហើយដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីរាល់ដែលខ្ញុំផុសទៅគឺអ្នកនរគ្នាបានដឹងតែម្ដងអូខេអញ្ចឹងកុំខាតពេលវេលាយូរទៅទស្សនានៅសកម្មភាពរបស់ខ្ញុំតរគ្នាតែម្ដងអរគុណច្រើនអ្នកនាងបាទថ្ងៃនេះផងដែរជួបជាមួយនឹងខ្ញុំសាជាថ្មីយ៉ានៅវីដេអូថ្មីរបស់ខ្ញុំហើយខ្ញុំថ្ងៃនេះខ្ញុំចង់បង្ហាញពីការរៀបចំកន្លែងធ្វើការរបស់ខ្ញុំបន្តិចដើម្បីឲ្យអ្នកនរគ្នាបានទស្សនាហើយកំសាន្តក៏ដូចជាចំណេះដឹងបន្តិចបន្តួចអញ្ចឹងខ្ញុំបានរៀបកន្លែងធ្វើការខ្ញុំថ្មីហើយខ្ញុំដកតុកអាចារ្យខ្ញុំចេញតែមកខ្ញុំដាក់តុកធ្វើការខ្ញុំថ្មីរៀបធ្វើទៅវាមានស្តង់ដាជាងមុនអញ្ចឹងណាអញ្ចឹងអូខេលក្ខណៈនេះនេះខ្ញុំបានដកចេញហើយតបឲ្យវាបានខ្ញុំចាស់ចាស់ហ្នឹងខ្ញុំដកបន្លាយនេះមិញខ្ញុំអត់បានថតអ្នកនរគ្នាបានទស្សនាមិញរវល់ដល់លោកតុកនេះតុកនេះធន់មែនទេអ្នកនរគ្នាធន់មែនទេលើកនេះ4នាក់ចង់លៀនដាតអញ្ចឹងទេវាអត់បានតែខ្ញុំបានបង្ហាញពីការលើកតុកវាលវលតែលើកតុកទាំងតែពួកគាត់រៀបចំនេះអ្នកគ្នានឹងលេងធ្វើការខ្ញុំលេងធ្វើការខ្ញុំថ្មីហើយវាងនោះនេះត្រូវដូរចេញព្រោះវាជាពកអហមហើយខ្ញុំដាក់អាលេងវាងនោះមួយទៀតហៅស្អីគេទេអានឹងតែខ្ញុំស្រឡាញ់អាបាត់ចឹងវាជើមកផ្ទះទូចអាដាក់នេះហេអញ្ចឹងអូខេចាំខ្ញុំបង្ហាញទៅអ្នកទាំងគ្នាតទៀតហើយមកយកលោកផងនឹងទីមកដាក់លោកទីទួលហើយចាំខ្ញុំអានឹងទីមកតាមទីដាក់បានអនុដាក់ផ្សេងទៀតអូខេអ្នកទាំងអស់គ្នាឥឡូវខ្ញុំពណ៌រៀបចំខ្សែរបស់វាវិញរញ៉ៃខ្ញុំចង់ឲ្យវាស្អាតមកគេថាវាអត់ញ៉ៃញ៉ៃស្អាតបាត់ខ្ញុំមានអារម្មណ៍ធ្វើការអញ្ចឹងណាអញ្ចឹងអូខេបបបាត់បបស្គរឯងស្អាតទៀតខ្ញុំវាលាងចេញមកជួយចិត្តតែមានខ្សែចងអីទៅមានខ្សែចងអ៊ីនធឺណិតហ្នឹងហើយលេខ023ហ្នឹងហ្នឹងដល់ដល់អស់ខ្ញុំចងវាបាក់ដល់ហ្នឹងដូចជាអស់ហើយតែមកតែអ៊ីនធឺណិតចូលសិនអូមែន
យ៉ាអ្នកនរគ្នាអូខេឥឡូវនេះចប់បានថាជា 25% ហើយមើលទៅតែនៅសល់ឡំសិនចៃត្រូវរៀបដាក់កន្លែងនេះហើយតបតាំងច្រើនទៀតអ្នកនរគ្នាកន្លែងធ្វើការតែប៉ុន្តែខ្ញុំចង់មានបើកជពួររៀងរៀងលងឹតជាងហ្នឹងហើយបើកភ្លើងមកវា I feel តែអារម្មណ៍របស់ខ្ញុំណាអូខេតែពេលនេះចូលឲ្យអ្នកនរគ្នាបន្តិចតិចសិនបានណាចាំមើលខ្ញុំចប់អរៀបចំដាក់លើដាក់អីចប់ហើយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទស្សនាបានឃើញទាំងអស់ម្ដងអូខេឥឡូវខ្ញុំ B-roll អ្នកទាំងអស់គ្នាបានទស្សនាបន្តិចណាសូមឲ្យតែអស់បាន B-roll ណាអូខេសោះយ៉ាអ្នកទាំងអស់គ្នាសួស្ដីថ្ងៃនេះជាថ្ងៃទី2យ៉ាថ្ងៃនេះខ្ញុំបានធ្វើអាឡៃខាងក្រោមព្រួយសល់មិញបានរៀបចំផ្ទុកនៅខាងលើតអត់ទាន់រួចទេខ្ញុំនឹងនៅរៀបចំភ្លើងរៀបចំអីបន្ថែមទៀតអញ្ចឹងតែថ្ងៃនេះខ្ញុំបានប្រាប់ខលហៅជាងមកគាត់ឲ្យមកបិទ logo របស់ខ្ញុំចាំខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាយ៉ាអូខេដូចតែបានបង្ហាញហ្នឹងជា logo របស់ Film and Photography អញ្ចឹងទេហើយខ្ញុំតែគាត់ចង់មានម្ដងចង់ថតរូបថតវីដេអូអញ្ចឹងអាចមក office របស់យើងបានអូខេអញ្ចឹងញ៉ាំទទួលស្នាលើសកម្មភាពជាមួយនឹងជាងទាំងអស់គ្នាអូខេយ៉ាមកហើយអ្នកទាំងអស់គ្នាបើកន្លែងនេះកន្លែងដែលខ្ញុំត្រូវដាក់សឡុងនៅពីក្រោមកន្លែង logo ហ្នឹងសម្រាប់ឲ្យ client របស់យើងគាត់បើកមើលឯកសារឬក៏សភើអញ្ចឹងទៅតាមជាគំរូរបស់ដែលគាត់ចង់បានអញ្ចឹងណាអញ្ចឹងកន្លែងនេះខ្ញុំត្រូវដាក់សឡុងហើយខ្ញុំមានត្រូវការរៀបច្រើនដោយសារតែខ្ញុំចិត្តតែរវល់ចេញថតហើយភារកិច្ចរបស់ខ្ញុំក៏គាត់រវល់ដល់ការងារ OC របស់គាត់លក់ online អញ្ចឹងដែរទៅខ្ញុំមានពេលវេលាតិចតួចថ្ងៃណាដែលយើងទៅនេះបានខ្ញុំហៅជាងមកបន្ថែមម្ដងតិចដងតិចអញ្ចឹងណាថ្ងៃឯងព្រោះធម្មតាយើងរស់ស៊ីអាចដូចធ្វើការអញ្ចឹងណាហើយអត់ស្អីអត់ទេព្រោះយើងឆ្លៀតដល់ពេលដែលយើងទំនេរបន្តិចតួចយើងឆ្លៀតបានធ្វើម្ដងតិចដងតិចដូចសល់ office កន្លែងកាត់របស់ខ្ញុំនៅខាងលើសម្ញបានប៉ាខ្ញុំគិតមកជួយហើយណាអូខេហើយមានកន្លែងច្រើនទៀតហើយនឹង BO Spectre គាត់មកជួយបិទជួយអីដែរហើយថ្ងៃនេះមកបិទកន្លែងទ្វារនឹងទៀតកន្លែង BO គាត់មកជួយបិទអញ្ចឹងអូខេចាំខ្ញុំបង្ហាញតាមនឹងទៀតព្រោះប្លុកនេះប្រហែលជារៀងរៀងវែងវែងដែរអញ្ចឹងខ្ញុំអត់កាត់ទេប្រហែលឲ្យអ្នកទាំងអស់គ្នាមើលឲ្យបានយូរអញ្ចឹងបើថាខ្ញុំខ្ជិលបំបែកជាភីជាភីមានវិចិន័យវីដេអូដែរក៏ប៉ុន្តែខ្ញុំអត់ចង់ឲ្យបែកអារម្មណ៍អញ្ចឹងទេឲ្យមើលរៀងយូរតិចទៅដើម្បីអ្នកទាំងអស់គ្នាកុំឲ្យខ្ជិលអូខេអញ្ចឹងទៅតាមបានទស្សនានៅសកម្មភាពទាំងអស់គ្នាថែមទៀតអរគុណច្រើនថ្ងៃនេះអ្នកនរគ្នាឥឡូវពេលនេះបើករួចស្អាតមិនស្អាតឬអីគឺវាស្អាតខ្លាំងមែនទែនអញ្ចឹងយើងនៅតែសឡុងនេះខ្ញុំកំបាំងយូរហើយប្រហែលជា20ថ្ងៃនេះឥឡូវខ្វះប្រមាណថ្ងៃទៀតហើយយីមកដល់ហើយអញ្ចឹងហើយដាក់សឡុងទៅយើងរៀបចំមើលទៅដាក់អាឡប៊ុំពិសេសអីចិត្តនឹងទៀតទៅវានៅតែមានសោភ័ណភាពស្អាតស្រស់ស្អាតអញ្ចឹងណាអញ្ចឹងពេល client យើងមកដល់គឺគាត់មានផាសុខភាពដែរគឺមានអារម្មណ៍ថាអី feeling ដែលកក់ក្ដៅមួយដែលជាទំនុកចិត្តណា
អូខេអញ្ចឹងទេអឺខ្ញុំសុំបញ្ចប់តែប៉ុណ្្នឹងហ្នឹងហើយចាំពេលតតភ្លើងតអីខាងក្នុងកន្លែងដែលខ្ញុំធ្វើការកាត់ឬក៏កាយរូបហ្នឹងចាំខ្ញុំបង្ហាញជូនអ្នកទាំងអស់គ្នាបន្ថែមនឹងទៀតអញ្ចឹងអរគុណច្រើនអូខេអ្នកទាំងអស់គ្នាឥឡូវពេលនេះថ្ងៃបន្ទាប់មកទៀតហើយឥឡូវនេះគេបានយកសាឡុងមកហើយយ៉ាស្អាតមែនតើអ្នកទាំងអស់គ្នាណងឯអ្នកទាំងអស់គ្នាឥឡូវនេះយើងសិតអាប់រួចហើយតែយើងតែបានរៀបចំតែឃើញថាស្អាតមែនតើអ្នកទាំងអស់គ្នាដូចបានឃើញអញ្ចឹងគឺវាគឺខាប់ខាប់តែម្ដងអញ្ចឹងទេកន្លែងនេះគឺជាកន្លែងដែលយើងចាំទទួលក្លាយអិនរបស់យើងដែលគាត់មកសាកសួរនឹងព័ត៌មាននៅ Profile and Photography យ៉ាអញ្ចឹងទេអីកាត់គួយមើលឯកសាររបស់ពួកយើងជារូបថតជាវីដេអូជាជាដើមអញ្ចឹងណាចឹងមិនខុសបំណងទេរូបភាពអេផូតូក្រាហ្វីគឺ the best feeling of love មានន័យថាណាពួកកន្លោះពួកកុំមិនបាច់ភ័យតែខ្លួនឯងចេះស្ដាយឬក៏មិនចេះស្ដាយទេដឹងតែមកទទួលនៅសេវាកម្មរូបភាពដឹងតែអារម្មណ៍ឬក៏រូបថតឬក៏វីដេអូគឺអត់មានខុសឆ្គងទេគឺអារម្មណ៍ប្រស្នាហាគឺចប់ជាស្នាហាហើយនិយាយអួតអាមក៏ប្រសាទជារំភើបនឹងថារំភើបតែម្ដងអញ្ចឹងវាអារម្មណ៍គឺបង្ហាញឲ្យអ្នកទាំងអស់គ្នាចំចំតែម្ដងថ្ងៃអរគុណច្រើនចាំមើលខ្ញុំរៀបចំប៊ីរ៉ូអ្នកទាំងអស់គ្នាបានទស្សនាបន្តិចសិនអូខេយ៉ាថ្ងៃអ្នកទាំងអស់គ្នាឥឡូវខ្ញុំបានមកដល់ហើយខ្ញុំធ្វើការបន្តទៀតហើយបិញ្ញខ្ញុំចុះទៅរៀបចំសាឡុងបន្តិចអញ្ចឹងវានៅច្រើនមែនតើកន្លែងអូហ្វីសរបស់យើងហ្នឹងអញ្ចឹងទេនេះខ្ញុំធ្វើការបញ្ចប់ប្រហែលការងាររបស់ client របស់យើងបន្តិចសិនហើយចាំខ្ញុំធ្វើជ្រាបចំឲ្យខ្ញុំថតឲ្យគ្នាបានមើលថាអើយយ៉ាងណាដែរអញ្ចឹងហើយមួយទៀតអ្នកតុកនេះដែលខ្ញុំថាខ្ញុំគាត់ថារូរីវីយូតុកនេះមួយហើយតុកនេះស្អាតមែនតើមានផតច្រើនហើយវាក៏ធំដែរហើយមុខវាក៏ស្អាតដែរអញ្ចឹងខ្ញុំគាត់ថាអ្នកតើតូនតលើការ edit video និងកែរូបគឺត្រូវតែមានទុកនេះគឺមានអារម្មណ៍ធ្វើការតែម្ដងអូខេទុកនេះខ្ញុំចាំ review ពេលក្រោយហើយមួយទៀតភ្លើងដែលខ្ញុំថារៀបចំដាក់នៅជុំវិញទុកហ្នឹងអត់ទាន់បានមកទេតែខ្ញុំទៅទិញហ្នឹងដូចស្ទើរខ្វះខ្សែពណ៌ដែលខ្ញុំឆ្លាញ់អញ្ចឹងណាអញ្ចឹងលើកំប៉ុងអូខេរៀបចំមកហើយគេកំប៉ុងតែកំងតែចាំរួចរាល់ខ្ញុំបង្ហាញអ្នកទាំងអស់គ្នាបន្ថែមទៀតអញ្ចឹងទេក្នុងថ្ងៃនេះបាទខ្ញុំបានតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាព្រោះដូចវីដេអូនេះដូចច្រើនថ្ងៃហ្នឹងថ្ងៃបន្តិចអញ្ចឹងក៏ឲ្យខ្ញុំដូររហូតអូខេអរគុណច្រើនសម្រាប់ការទស្សនាក្នុងវីដេអូមួយនេះចាំជួបគ្នានៅថ្ងៃបន្តទៀតអរគុណច្រើនបាយបាយសួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំសាជាថ្មីអូខេថ្ងៃនេះវល់ត្រឡប់ជាថ្ងៃចុងក្រោយដែលខ្ញុំត្រូវរៀបចំកន្លែងធ្វើការរបស់ខ្ញុំទាំងលើទាំងក្រោមអញ្ចឹងទេថ្ងៃនេះគឺខ្ញុំបញ្ចប់ព្រោះខ្ញុំបានទិញភ្លើងនេះរួចបានមកហើយគឺខ្ញុំយកពណ៌រៀងខៀវហើយក៏ដូចជាពណ៌រៀងស្វាយអូខេអញ្ចឹងទៅចាំទស្សនាសកម្មភាពរបស់អ្នកនរគ្នាហើយបន្តបបាយដាក់លើគោលហើយនេះជាតុកន្លែងធ្វើការអ្នកនរគ្នាផងគឺនេះជាកៅអីកៅនេះយូរឆ្នាំហើយហើយនេះជាកាសណាកាសរបស់ខ្ញុំហើយនេះ
កាំងមួយទៀតតាកាំងនេះតាំងពីចំណងអេសរ៉ានេះលើបែកហើយនេះឆ្នាំងសាកាមេរ៉ាអាហារសម្រាប់របស់ខ្ញុំចាហើយនេះសម្រាប់ដាក់ memory បាហាលឹងតើហើយកាខាងលើនេះគឺកន្លែងដាក់អសម្មតលៈខ្ញុំរបស់របរនេះបានទិញមកនេះកាមេរ៉ាបោកកាមេរ៉ាបោកម៉ៅទូរស័ព្ទនោះដូចគ្នាខាងនោះមានម៉ាយយឹងទៅហើយអឹមសាយទៅមិនសិនខ្ញុំស្រឡាញ់វាខ្លាំងមែនទេអ្នកនរគ្នាវាធំល្អ 3K ជាងណាអ្នកនរគ្នាអូខេឥឡូវកុំអោយខាត់ពេលវេលាយូរទៀតណាតទៅទស្សនាឡើយនេះតតខ្សែប៉ាប៉ាខ្ញុំក៏មកជួយតក៏ជំនាញខាងនឹងតែម្ដងខ្ញុំធ្វើក៏ស្អាតដែរហ្នឹងហើយគេក៏ជួយអូខេស្អាតម្ដងយ៉ាងទាំងអស់គ្នាយ៉ាងមិនហើយនៅពេលដែលទស្សនាចប់នៃវីដេអូនេះតើអ្នកអរគ្នាមានអារម្មណ៍យ៉ាងម៉េចដែរនិយាយរួមទៅខ្ញុំសូមនិយាយថាការសិតអាប់វាអត់តមក 100% ទេនៅបានត្រឹមតែ 40% ទេតែខ្ញុំគាត់ចង់បង្ហាញអរគ្នាអរគ្នាបានទស្សនានៅពេលដែលខ្ញុំធ្វើចប់ 100% ទេគឺខ្ញុំបង្ហាញអ្នកអរគ្នាម្ដងទៀតចឹងទេសម្រាប់អ្នកអរគ្នាខ្ញុំចូលចិត្តហើយមួយទៀតសម្រាប់អ្នកដែលចូលចិត្តអាជីពរបស់ខ្ញុំចាប់ផ្ដើមពីចំណេញ0មកគឺត្រូវតែមានក្តីសម័យហើយធ្វើការងារឲ្យច្បាស់លាស់ក៏ខំជៀមរវេដែលថ្មីថ្មីសម្រាប់អតិជនរបស់យើងអញ្ចឹងទេកុំឲ្យអតិជនរបស់យើងចំណាយពេលចំណាយថវិកាមករវយើងឲ្យផលិតនៃវីដេអូឬក៏រូបថតកុំឲ្យគាត់ខកចិត្តអញ្ចឹងអត់សល់ការងារយូរឆ្នាំហើយគឺបាទខាងខ្ញុំតោកសំខាន់ទៅលើ breeding and breeding ចឹងទេទៅលើ MV ខ្ញុំអត់ប្រាប់ខ្លះខ្លះខ្លះថាដែរតែដោយសារតែខ្ញុំនៅខេត្តសៀមរាបទៅលើវិស័យចម្រៀងអញ្ចឹងអត់ទាន់មានផ្លែអណាគាត់ជាងបោះគុណចាយលុយឲ្យដូចអ្នករីករាយទេអញ្ចឹងបើសិនជាអនាគតទៅបើសិនជាអ្នកចម្រៀងក្នុងខេត្តយើងមានលទ្ធភាពនឹងអីចង់ធ្វើជា MV ដែលល្អល្អដោយអ្នករិទ្ធនីឬអាចលើកចំណាក់រិទ្ធនីក៏អាចទៅអ្នកទៅនោះខ្ញុំបានតែវាដែលសំខាន់បច្ចុប្បន្ននេះគឺខ្ញុំផ្ដោតទៅលើការថត reading and reading គឺដូចអ្នកនរគ្នាបានមើលទស្សនាអាយវិជ្ជាអាចចូលក្នុង link រូបភាពនិង photography ហ្នឹងទាំងពីទាំង channel YouTube ហ្នឹងតែអាចមើលស្នាដៃការងាររបស់ក្រុមខ្ញុំបានអស់គឺវាស្អាតមែនទែនសម្រាប់អ្នកនរគ្នាដែលមិនទាន់បានទស្សនាគឺបានទស្សនារួចហើយគឺ share ឲ្យអ្នកនរគ្នាមិត្តភ័ក្តិបងប្អូនបានទស្សនាផងគឺវាផ្លែអារម្មណ៍មែនទែនអញ្ចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងឯងសង្ឃឹមថាអ្នកនរគ្នាជួយចិត្តហើយសំទោសមែនទែនរាល់កំហុសឆ្គងដោយអចេតនាគឺខ្ញុំមិនបានតាំងចិត្តនឹងធ្វើវាដោយចន្លោះណាទេដោយសារតែការនិយាយបកស្រាយនៅវីដេអូគឺខ្ញុំមិនបានព្រៀងទុកទេគឺថតយកថតឆាយតែម្ដងអញ្ចឹងមានកំហុសតិចតួចស្គាល់តែអ្នកនរគ្នានឹងអធិស្ឋាន
អរគុណច្រើនសម្រាប់ការទស្សនាវីដេអូក្នុងថ្ងៃនេះសូមតាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ